រាបសួរអ្នកគ្រូកូនជួបពុទ្ធាវិទ្យាខ្ញុំអង្គកតិជួនអ្នកគ្រូស្ដាប់មេរៀនទី62រាជធានីភ្នំពេញអំណាចភ្នំពេញជារាជធានីនៃព្រះរាជាណាចក្រកម្ពុជារាជធានីភ្នំពេញមានវិថីខ្វាត់ខ្វែងនិងមានស្ពានអាកាសច្រើនខ្ពស់នៅសងខាងផ្លូវមានផ្ទះថ្មនិងអគារធំធំខ្ពស់ខ្ពស់នៅពេលរាត្រីមានភ្លើងចម្រុះពណ៌ភ្លឺចេកចាកចេញចាចនៅតាមដងផ្លូវមានមនុស្សម្នាធ្វើចរាចរណ៍យ៉ាងមមាញឹកមមាញឹកមមាញឹកអ្នកមកលេងរាជធានីភ្នំពេញច្រើនទៅវត្តភ្នំព្រះបរមរាជវាំងវិមានឯករាជ្យសារមន្ទីរជាតិនិងកោះពេជ្រសម្រាប់សម្រាប់រាជធានីភ្នំពេញបានដក់ជាប់ក្នុងចិត្តអ្នកមកលេងគ្រប់ៗគ្នាជម្រាបលាអ្នកគ្រូ។